សូមជម្រាបសួរនិងស្វាគមន៍ជាថ្មីមកកាន់ឆានែលកឹមសេង Prior to Telegram គឺមិនដែលទៀមទាយើងអាប់ដេតទេទោះជាយើងប្រើទៅវាដល់version update ក៏វាមិនទៀមទាដែរប៉ុន្តែនៅក្នុងចុងឆ្នាំគឺវាទៀមទាយើងត្រូវតែធ្វើការអាប់ដេតទើបយើងអាចធ្វើការប្រើប្រាស់បានអញ្ចឹងដើម្បីកុំឲ្យខាតពេលគឺយើងចូលទៅទស្សនាទាំងអស់គ្នានៅក្នុងរបៀបតើវាដូចអីដែលខ្ញុំនិយាយមែនទេគឺបងប្អូនបានឃើញហើយ ចឹងវាមានតែប៉ុណ្ណឹងវាអាប់ដេតចូលមកដល់ហើយគ្រប់ទិញលក់អីចឹងទៅដល់នេះបងប្អូនបានឃើញហើយអញ្ចឹងខាន់សែលអូខេគឺពិតជាល្អមែនតើអញ្ចឹងបងប្អូនកុំភ្លេចណាកុំភ្លេចធ្វើការអាប់ដេតទៅកាន់ version ថ្មី 8.2.2 ដើម្បីទទួលបានវីដេអូថ្មីៗក្រោយគេនិងចំណេះដឹងតាក់ទងនឹងទូរស័ព្ទនិងកុំព្យូទ័រនៅវីដេអូថ្មីៗក្រោយៗទៀតសូមអរគុណនិងសូមជម្រាបលាកុំភ្លេចចុច Subscribe មកណាអ្នកទាំងអស់គ្នាបាយបាយ